អូនតម្លៃ70000ហ្នឹងតម្លៃពិតអត់បើពិតបងទៅមើលបាទបងតម្លៃនេះគឺជាតម្លៃពិតបងអាចអញ្ជើញមកមើលបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានតម្រូវការបាទស្វែងរកវីឡាតូលដាច់ៗពីគ្នារស់នៅបែបឯកជនភាពបងប្អូនអាចអញ្ជើញមកមើលមកសិក្សានៅបរិ HM Lucky Home បានព្រោះថាឥឡូវនេះបាទគឺយើងមាន promotion បាទពិសេសមែនតើបាទសម្រាប់ម៉ូតនេះសំណង់ឥដ្ឋ20ព្រីកាត់ប្លង់រឹងថែមជូនដេកនៅក្នុងផ្ទះជាច្រើនរៀបចំប្រព័ន្ធថ្នាំកាឌាហើយមានថែមទូទឹកកកម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកគក់ម៉ាស៊ីនបឺតក្លិនហើយមានការថែមជូនផ្សេងៗជាច្រើនទៀតបងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងរាល់ទាំងអស់គ្នាសម្រាប់បងបងដែលកំពុងតែមានតម្រូវការបងប្អូនអាច comment ឬក៏ធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយនេះក្រុមការងារគាត់នឹងលម្អិតព័ត៌មានបាទជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ម៉ូតនេះបាទនៅជាប់ផ្ទាត់ដីគឺយើងមានបន្ទប់ទឹកមួយហើយយើងមានបន្ទប់គេងមួយបាទសម្រាប់ប៉ាម៉ាក់របស់យើងឬក៏បងប្អូនដែលជាមេគ្រួសារណាបងប្អូនអាចគេងនៅជាប់ផ្ទាត់ដីនេះបានហើយខាងនេះវិញគឺជាផ្ទះបាយរបស់យើងផ្ទះបាយរបស់យើងក៏យើងថែមទូតាំងមួយឈុតនេះក៏ថែមជូនទៅដល់បងប្អូនទាំងអស់គ្នាដែរបងឃើញហើយបាទបរិវេណផ្ទះរបស់យើងគឺធំទូលាយខ្លាំងមែនទែនហើយចដើរបស់យើងនេះបងប្អូនទាំងអស់គ្នាបាទធំទូលាយងាយស្រួលបងបងចុះឡើងអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងពេលដែលបងបងទាំងអស់គ្នាឡើងទៅដល់ជាន់ខាងលើបាទខាងនេះខ្ញុំហៅថាបន្ទប់គេងទី2ក៏ប៉ុន្តែបន្ទប់គេងទី2នេះបាទគឺយើងរៀបចំធ្វើជាកន្លែងធ្វើការផ្ទាល់ខ្លួនរបស់យើងណាបងប្អូនក៏ប៉ុន្តែបើសិនជាបងបងដែលមានសមាជិកច្រើនបងប្អូនអាចរៀបចំធ្វើជាបន្ទប់គេងមួយទៀតក៏បានផងដែរហើយខាងនេះវិញខ្ញុំហៅថាបន្ទប់គេងទី3សម្រាប់បន្ទប់គេងទី3នេះគឺយើងមានការតែគាត់ថែមជូនច្រើនមានបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់គេងតែម្ដងហើយបន្ទប់ដែលសំខាន់ជាងគេធំទូលាយជាងគេការរៀបចំការតុបតែងស្អាតជាងគេបងប្អូនទាំងអស់គ្នាបាទគឺជាបន្ទប់គេងមេគ្រួសារអញ្ចឹងបន្ទប់គេងមេគ្រួសារក៏មានបន្ទប់ទឹកស្រាប់នៅក្នុងបន្ទប់គេងរបស់គាត់ដែរបាទងាយស្រួលគាត់ប្រើប្រាស់យកបលប់អញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍កុំភ្លេច comment ឬក៏ធ្វើការតម្លាក់លេខនៅក្នុងវីដេអូមួយទៅបានតម្លៃ promotion ព្រោះថា promotion របស់យើងគឺចិត្តអស់ហើយបងប្អូនបាទទូតាំងទូ TV នេះក៏ថែមជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែរអញ្ចឹងពេលដែលបងបងដើរមកខាងមុខខាងមុខនេះគឺយើងបានវេរងតាធំទូលាយងាយស្រួលបងបងទាំងអស់គ្នាអង្គុយស្រូបយកខ្យល់អាកាសឬក៏អានសៀវភៅញ៉ាំកាហ្វេពេលព្រឹកអញ្ចឹងណាបងប្អូនហើយក៏យើងមានអតិថិជនដែលគាត់បានធ្វើការឡើងគេតាមថ្មីរបស់គាត់ណាបងប្អូនហើយទីតាំងល្អខ្លាំងមែនទែនខាងក្រោយផ្សារទំនើប Lucky Home តែម្ដងបងប្អូនទាំងគ្នាណាអញ្ចឹងសម្រាប់តម្លៃ promotion បានលក្ខខណ្ឌពិសេសមួយនេះតតែបងប្អូនទាំងគ្នាធ្វើការទម្លាក់លេខនៅក្នុងវីដេអូមួយនេះទៅបានតម្លៃនិង promotion ពិសេសមួយនេះបាទពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទ ផ្ទះក្នុងក្តីស្រមៃនៅក្នុងបុរី HM Lucky Home។